ันยังเข้มชมตะวันอายุนับเป็นใบชะน้ำจะดักระบายนิ่งยังแบบนี้ก็ต้องไปกำลังไปดังกระไดมาตื่นใจจีสไลอยากไปเชียงชะน้ำเชียงเข้มสอบทั้งไงทั่วกาคางอดสะนะฮะสินิลตัวชีวิตระบายนิ่งบ้านพลัดโดอย่างคลั่งมันตัวปีนิ่งพลัดมันในตีกรงพนมเป่งสุบันระบายระบายนิ่งมันคลายจีการเปิดไอ้เลื่อนนิ่งไอ้ตายลุ้นจีมันดูใส่เป็นแหลกขนาดทั่วกาพัดมกนั่งมันเชียงในอัตราจะรับจีมันดูใส่ជារៀងរាល់ថ្ងៃបន្ទាប់ពីតបតាំងខ្លួនរួចហើយនាងត្រូវសម្អាតហាងនិងរងចាំទទួលភ្ញៀវដែលមកធ្វើការកាត់សក់និងផាត់មុខចា៎អ្នកធ្វើការនៅទាំងអស់គឺប្រភេទទី3ទាំងអស់ចា៎មនុស្សគាត់គូសាព្យាយាមគាត់គឺជាមនុស្សអឺសុភាប៉ាសាជាមកគាត់ច្រឹកស្រីអូគាត់នៅពីការងារអញ្ចឹងក៏ដើរនៅដល់លេខខ្លះខ្លះនៅចិត្តចិត្តនេះទេអត់ដូចឆ្ងាយកាលពីពេលរៀននៅវិទ្យាល័យនាងចង់ក្លាយជាមគ្គទេសទេសចរមួយរូបប៉ុន្តែដោយសារគ្មានលទ្ធភាពនាងពុំអាចសម្រេចគោលបំណងនេះឡើយនាងនិយាយថាការងារជាគៀងអ៊ុតសក់គឺជាការងារដ៏ល្អបំផុតសម្រាប់នាងពីព្រោះវាជាការងារងាយស្រួលនិងផ្ដោតទៅលើសម្រស់ម្យ៉ាងទៀតសម្រាប់ការងារដតីកម្រនឹងទទួលភេទទី3ដូចជានាងណាស់មានម៉េចធម្មតាធម្មតាវាសាជាស្រីវាសាតម្រាំការមកដល់ទីនេះឆ្លងកាត់ការលំបាកច្រើនដែរបងអពុកម្ដាយគាត់រៀបរៀងមកហើយធូនចាំតែអឺខ្ញុំត្រូវតែធ្វើបែបនេះសិនគឺខ្ញុំចាំតាមរៀបរកហេតុផលតែគាត់វិញហើយខ្ញុំសុំទោសគាត់តាមការអត់ឱនប្រាប់បណ្ដីរបស់គាត់ទៅចោះសម្រាប់កូនកូនដល់យល់ឃើញថាពេលនេះនាងអាចចិញ្ចឹមជីវិតខ្លួនឯងនឹងមិនប៉ះពាល់ដល់អ្នកដទៃគ្រួសាររបស់នាងមិនជំទាស់នឹងនាងទៀតទេហើយសូមឲ្យតាមគ្នានឹងមេត្តាកម្រើអើងមេត្តារាប់អានហើយអាណិតអសោដូចជាមនុស្សផងតពួងទៅថាអរគុណច្រើនក្តីសុបិនបន្ទាប់របស់នាងគឺសន្សំប្រាក់ខ្លះនឹងអាចមានលទ្ធភាពបើកហាងអ៊ុតសក់មួយតខ្លួនវ៉ាន់មិនចង់គិតពីរឿងគូសកលទេពីព្រោះនាងដឹងថានាងមិនមែនជាមនុស្សស្រីពិតប្រាកដ